សត្រីពុកម៉ែបងប្អូនកន្លែងចូលស្តុកគ្រឿងទៀតហើយប្រភេទ Toyota Highlander ឆ្នាំ02បាទលីមីតគូលពេញបាទពុកម៉ែបងប្អូនពុកម៉ែបងប្អូនមកអាចមើលដល់ប៉ាក្រៅមកជុំជាមួយខ្ញុំបាទទៅនេះជូនផែនឡានស្អាតស្អាតបាទទឹកឆ្នាំស្មើឡើងមកជុំពុកម៉ែបងប្អូនបាទទៅនេះជូនផែនឡានថ្មីស្អាតបាទអត់ច្រេះអត់បុកអត់ក្លាប់កាត់តស្ងោបដូរពោះបាទទៅនេះជូនផែនឡានចេញហ្នឹងលីមីតគូលពេញបាទខាងក្នុងលឿងបាទប្រភេទកៅអីចុចបាទកៅបើបាទគុំវត្តជាប4គ្រាប់បាទហើយដឹកប្រភេទស្អាតណាស់នេះបាទបងប្អូនចាក់អារម្មណ៍អាចមើលបានតែនេះជូនផែនឡើងឆីតែម្ដងបាទប្រភេទកៅអីជាទៀងគុច7កាអីមកកំ pl ែជូនបងប្អូនបាទអែមឡាននេះបាទប្រភេទឡានថ្មីបាទទឹកឆ្នាំឡើងស្មើច្រេញតែម្ដងបាទអែមបាទបងប្អូនចាក់អារម្មណ៍ជាមួយនឹង Highlander Limited នេះបាទអាចមើលបានតែនេះជូនផែនឡានថ្មីបាទពណ៌ទឹកទឹកមាសបាទខាងក្នុងលឿងបាទតែឯងចុចកោម៉ៅគោមសវត្ថិភាព4គ្រាប់បាទប្រភេទកង់2បងប្អូនបាទចាប់អារម្មណ៍ជាមួយ Highlander នេះបងប្អូនបាទអាចមកមើលបានជំនាញជូនផែនឡានថ្មីតែឡងបាទតែឡានតានេះជូនឡានស្អាតបាទតែបងប្អូនបាទមើលពីខាងក្រៅគឺតានេះជូនឡានស្អាតបាទរបស់កង់ថ្មី5គ្រាប់បងប្អូនរបស់កង់បាទចូលប្រេងបន្តប្រេងមកអត់លេខកម្ដារជើង VIP ហើយស្រេចតែម្ដងបងប្អូនចាប់អារម្មណ៍បាទអាចមើលបានបាទនេះជូនផែនឡានថ្មីថ្មីបាទបងប្អូនបាទហើយមកឡាននេះបាទ Highlander ឆ្នាំ02បាទ Limited Pool បាទកង់2បាទនេះជូនផែនឡានស្អាតសាច់ដែកចេញហ្នឹងតែម្ដងបាទមកដល់កន្លែងនេះបងប្អូនបាទអាចចូលមើលបានតិចសិនទៅបាទដើម្បីថាយកថាបាទវាជ្រេះជ្រេះបងប្អូនបាទចូលមើលទាំងអស់គ្នាបាទបងប្អូនបាទជូនឡានថ្មីបាទឡានជូនឡានអត់ចេះទេបាទបងប្អូនបាទកង់2បាទប្រភេទឡានស្អាតអត់ច្រេះអត់បុកអត់ក្លាប់កាត់តស្អាតប្រពោះធានាផែនផែនបានស្អាតបាទនេះបងប្អូនបាទអាចមើលបានធានាជូនថ្មីបាទនេះមែនបាទ502បាទលីមគិតគូលបាទបានស្អាតអត់ច្រេះអត់គុកបាទມັນក្លាប់កាត់តស្អាតប្រពោះធានាជូនផែនឡានថ្មីតែបងប្អូនបាទហេសាច់ដែកស្អាតបាទខាងក្នុងវាពណ៌លឿងបងប្អូនឡាននេះបាទប្រភេទលីមគិតពណ៌លឿងបាទរោបើកអីចុចបាទបាទប្រភេទឡានគូលបងប្អូនបាទអាចមើលដល់ប៉ាដល់ពណ៌ខាងក្នុងគឺនៅស្អាតតែម្ដងអត់មានខ្វាច់អស់ពណ៌ម្ចាស់មុនគេប្រើថែបងប្អូនបាទនេះបាទអារ៉ាឡានេះបាទមើលទៅប៉ាបងប្អូនបាទអាចមើលបានបាទធានាជូនថ្មីបាទអារ៉ាបងប្អូនទៅប៉ាគឺនៅខ្ចេញហ្នឹងតែម្ដងបងប្អូនបាទប្រភេទឡានស្អាតឡាននេះបាទធានាជូនបាទឡានប្រភេទឡានថ្មីបងប្អូនបាទសាច់ឆ្នាំនៅខាងក្រៅគឺស្មើច្រេញតែម្ដងបងប្អូនចាក់អារម្មណ៍អាចមើលបានបាទខាងក្នុងវាលឿងបងប្អូនបាទខាងក្នុងលឿងឡាននេះបាទក្នុងលឿងបងប្អូនបាទឡាននេះបាទលីមីតគូលពេញបាទប្រភេទកង់2បាទហើយបងប្អូនបាទអាចមើលដល់ប៉ាវាគឺនៅស្បែកគុកនៅជាងនៅអីនៅចេះចេះញ៉ាញ់តែម្ដងគឺប្រភេទឡានសិនបាទឡានស្បែកគុកសិនបងប្អូនស្បែកគុកមានសិនសិនណាបងប្អូនបាទមិនទេខ្លាំងខ្លាំងទេនៅសិនទាំងអស់ឡាននេះប្រភេទ 3JL បាទអីចុចបងប្អូនបាទលេងភីតហ្វូលបាទអីចុចបាទហើយបពាក់ទៅដល់មិញ Android ហើយស្រេចបងប្អូនបាទឡាននេះអត់មានចាំបាច់ធ្វើអីទៀតទេបាទគឺមានមិញ Android កាមេរ៉ាក្រោយអីមកសេតអស់ហើយបងប្អូនបាទអែមឡាននេះទានជូនផែនឡានថ្មីថ្មីតែម្ដងអែមស្អាតបាទកលៀងហើយបន្តពីនេះទៅពួកម៉ែបងប្អូនបាទអាចត្រឡប់ទៅមើលម្លុកសិនវិញម្លុកសិនវាក៏ស្អាតដែរបងប្អូនបាទអែមហានេះបាទឡានប្រភេទឡានថ្មីតែម្ដងអែមបាទបកកង់នេះឡានចេញញ៉ាញ់តែម្ដងនេះឡាអែមបាទហើយឡានលេងគុជទាំងលើទាំងក្រោមបងប្អូនក្រោមក៏គុជលើគុជបើយប់ភ្លឺល្អបាទព្រោះបាទប្រើប្រាស់បាទបងប្អូនបាទមើលបាទមកមើលមកសិនវិញបាទគឺទនីផែឡានខ្ចីបងប្អូនបាទនេះបាទស្អាតអត់មានច្រេះទេបងប្អូនបាទក្លុកពលិតនឹមអីនៅស្អាតទាំងអស់បាទអត់មានបុកក្លាប់កាត់តស្ងោបដូរពណ៌អីទេគឺនៅផែនឡានស្អាតបាទបងប្អូននេះបាទផែនឡានស្អាតចេញញ៉ាញ់តែបងនេះបុកទៅផ្នែកនឹមអីនៅស្រេមទាំងអស់បងប្អូនបាទនេះជូនឡានថ្មី
បាទបាទអូមនៅសងខាងបងប្អូនបងប្អូនអាចមើលបាននេះបាទមើលត្រួតតាមរយៈការ লাই ហ្នឹងទៅហើយចាំមើលតទៀតនឹងកាយដល់អត់តពេកតែលោកថាឡានហ្នឹងមានពុកមានកាត់តមានស្ងោពពោះអីអត់ចឹងបងប្អូនបាទមើលសាច់ណែចេះចេះក្នុងនេះបាទនេះជូនឡាន3បងប្អូនបាទលេខទី02 full ពេញបាទអត់មានខ្វះកន្លែងណាទេបាទប្រភេទឡានស្អាតពណ៌ទឹកមាសបាទឡាននេះស្រួលរោណាបងប្អូនមកបងបាទនៅលើដងផ្លូវអង្ងាមុងរទីបាទហួសតាមិនវៃតមកហើយជា700ម៉ែត្របងប្អូននៅខាងឆ្វេងដៃឈ្មោះថាបូរិន999បងប្អូនបាទអែនបាទហួសរោបាទបូរិន999តាមរយៈ logo នេះបងប្អូនណាបាទឥឡូវនេះអាចទិញជាលុយសុទ្ធក៏បានបងរំលោះក៏បានដែរបងប្អូនបាទខែឡានស្អាតពលាជូនបាទចឹងអត់មានអីច្រើនទេបងប្អូនបាទអរគុណច្រើនអស់គ្នាបាទសុខសុបាយបាទសុខសុបាយបាយបាយ